ចាជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមករកស្វាយនៅអេស្រែចានេះគឺជាផ្លែស្វាយចាអត់សូវមានទេហើយដើមទូចទូចណាស់ដើមរាប់ឆ្នាំហើយតែវាអត់ផ្លែទេចាដីវាថ្មអញ្ចឹងណាដើមអត់សូវរស់ទេចាដើមខ្លះមានច្រើនដើមខ្លះមានតិចអញ្ចឹងណាបងប្អូនទាំងអស់គ្នាតិចសាហាវចាឥឡូវគឺយើងមករកស្វាយយករយអញ្ចឹងចាដើមទូចទូចណាចាដល់គេប្អូនរស់ណាដល់មករស់ហើយស្វាយល្អល្អណាចាឥឡូវយើងដើរមកបេះណាចាស្វាយមិនសូវមានប្រមាណទេចាមានស្វាយតិចតួចហ្នឹងណាហើយកូនឆ្កែក៏មកតាមដែរចានេះដើមតសេកបងប្អូននេះផ្កាតសេផ្កាតសេស្អាតស្អាតមែនតើណាចាមួយស្វាយចាមួយស្វាយខ្លះមានដើមស្វាយខ្លះអត់ដែរចឹងណា រាប់ល្អល្អនេះ ចាចាច្រើនស្វាយឃើញសាច់វាតំណងពេកក៏ខាំញ៉ាំមួយម៉ាត់ទៅណាភ្លក់សិនចាអូយឆ្ងាញ់ណាស់អូយបងប្អូនណាអើយឃ្លានហ្មងចាបើបានញ៉ាំមួយអំបិលទេកាន់តែឆ្ងាញ់ឥឡូវយើងមកចាក់ណា ចេះមួល ទៅបានប៉ុណ្្នឹងទេចាបានបានតិចដែរអញ្ចឹងណា ទៅទៅទៅរកតាមចាំមកមួល ឥឡូវមួលហើយណាចាមួយដល់ស្វាយទូចល្អមែនតាន អត់គ្មី ចាវាក្តប់សុទ្ធទាំងក្រងណា សុទ្ធតែពួកសត្វ ចាមានក្រងអញ្ចឹងណាបានដល់ស្វាយយើងល្អចាហើយមានផ្លែច្រើនទៀតចាបងប្អូនឥឡូវយើងចាប់ផ្ដើមមួលហើយណាបានមិនតិចសោះមួលដែរចាបងប្អូនចាអង្គុយនៅក្រោមម្លប់ដើមតសេកតាល្អមែនតើអញ្ចឹងមើលផ្កាតសេកនឹងស្អាតហ្មងណាចាបងប្អូននឹងស្អាតស្អាតហ្មងណាដល់យើងមួលស្វាយចិត្តអស់ហើយនៅសល់មិនតិចទេចាចានៅសល់មិនតិចប៉ុណ្នេះចាបងប្អូនបន្ទាប់ពីយើងចេញពីទិញកាហ្វេហើយគឺយើងទៅលេងប្រែកកំពីម្ដងចាចាឥឡូវយើងចេញដំណើរមកដល់នេះណាទៅលេងកាពីម្ដងនៅក្នុងខេត្តកាចាស់ស្បែកខ្លាំងណាស់មានទឹកមានអីទៀតចាមើលពីក្រោមស្អាតទេណាចាហើយក៏មានលក់របស់របរអីដែរចាមានលក់ឈើលក់អីលក់ខ្សែដែកអីចឹងហើយក៏មានចោះសម្រាប់ជួលដែរអញ្ចឹងណាចាហើយយើងចេញចុះទៅអឺទៅជួលទៅចោះកេងកុយមួយអញ្ចឹងណាចាគាត់ទឹកក៏នឹងស្អាតហ្មងតែលេងអត់កើតទេព្រោះវាបុកខ្លាំងអញ្ចឹងណាចាឥឡូវយើងដើរទៅរកកន្លែងអង្គុយសិនណាចាចាឥឡូវយើងដើរទៅណាមានយាយមានប្អូនខ្ញុំប៉ាខ្ញុំអ៊ំខ្ញុំអីចឹងហើយនឹងខ្ញុំដែរចាឥឡូវយើងដើរទៅណាចាមានលក់អីអីដែរចឹងលក់មកហូបលក់អីតាមហ្នឹងដែរចាឥឡូវយើងដើរជប់ជ្រកកញ្ចុះអង្គុយសិនចាមានអ្នកលក់ចិត្តមែនតើអីមានដែរចានេះមួយទឹកឲ្យបងប្អូនហើយស្អាតខ្លាំងមែនតើហ្មងណាខ្ញុំចង់លេងទឹកនឹងដែរតែទឹកហ្នឹងវារៀងបុកបុកណាចាហើយឥឡូវខ្ញុំញ៉ាំបាត់ញ៉ាំអីសិនដែរអញ្ចឹងណាខ្ញុំជួយខ្ញុំដែរដល់មួយទឹកក៏អ៊ូនឹងថ្លាហ្មងណាចាថ្លាស្អាតហ្មងណាហើយយកមកទិញកន្លានទិញណែមអញ្ចឹងទឹកញ៉ាំកន្លាននឹងណែមល្អល្អណាចាតែខ្ញុំអត់បានថតឲ្យបងប្អូនពេលខ្ញុំញ៉ាំទេចា នេះបងប្អូនស្វាយម្សៅអកឡែគេហៅស្វាយម្សៅ នោះផ្លែនោះនោះនោះផ្លែ។